្រទេសនៃជនជាទីគោរពបន្ទាប់ពីមានការព្រមព្រៀងគ្នារវាងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុននិងប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីននៅក្នុងកិច្ចប្រជុំកំពូលកាលពីខែមេសាកន្លងទៅឥឡូវនេះពិធីជួបជុំគ្រួសារកូរ៉េដែលបានព្រាត់ប្រាសគ្នាក្នុងសម័យសង្គ្រាមបានចាប់ផ្ដើមហើយគ្រួសារកូរ៉េខាងត្បូងនិងកូរ៉េខាងជើងប្រមាណ180នាក់ដែលបានប្រព្រឹត្តគ្នាតាំងតែពីសម័យសង្គ្រាមកូរ៉េគឺនៅឆ្នាំ1950ដល់ឆ្នាំ1953មកនឹងត្រូវជួបគ្នាក្នុងរយៈពេលដ៏ខ្លីមួយនៅថ្ងៃច័ន្ទនេះនៅលើទឹកដីកូរ៉េខាងជើងនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មានយន្តហັບនៅថ្ងៃច័ន្ទទី20ខែសីហាឆ្នាំ2018ពិធីជួបជុំមានរយៈពេលមួយសប្តាហ៍នេះនឹងចាប់ផ្ដើមធ្វើឡើងនៅឯតំបន់ទេសចរភ្នំគូម៉ាងរបស់កូរ៉េខាងជើងនៅម៉ោង3ទីនេះមកនៅក្នុងតំបន់បន្ទាប់ពីមានការព្រមព្រៀងគ្នារវាងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុននិងប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជេអ៊ីននៅក្នុងកិច្ចប្រជុំកំពូលកាលពីខែមេសាកន្លងទៅមួយវិញទៀតបាត់តាមយន្តហាប់គ្រួសារកូរ៉េខាងត្បូងច្រើនជាង 57,000 នាក់ដែលនៅរស់រានមានជីវិតពីសម័យសង្គ្រាមបានចោះឈ្មោះដើម្បីចូលរួមក្នុងពិធីនេះប៉ុន្តែមានតែ89នាក់ប៉ុណ្ណោះត្រូវបានជ្រើសរើសឲ្យចូលរួមក្នុងជុំទី1នៃពិធីជប់ជុំគ្រួសារកូរ៉េគួរជម្រាបថាខាងគីគ្រួសារកូរ៉េខាងត្បូងដែលនឹងត្រូវចូលរួមក្នុងពិធីជួបជុំដែលមានរយៈពេលត្រឹម11ម៉ោងគឺមានអាយុចន្លោះពី70រហូតដល់101ឆ្នាំប៉ុន្តែពិធីជួបជុំបែបនេះតែងតែបញ្ចប់ទៅជាមួយនឹងការបន្សល់ទុកនូវភាពសោកសៅនិងការនឹករលឹកគ្នាពោពេញដោយភាពឈឺចាប់សេវាអេសលីដាយូនីធីតនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវាអេសលីដាយូនីធីទាន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត